តែចម្លើយពួកគាត់គ្រាន់តែជាមន្ត្រីបណ្ដាការចឹងអត់ទាន់មានចម្លើយឆ្លើយតបទៅនឹងលិខិតដែលខ្ញុំបានដាក់មកទេហើយក៏យើងមិនដឹងថាពេលវេលាណារដ្ឋលោករដ្ឋមន្ត្រីឆ្លើយតបទៅនឹងអ្វីខ្ញុំស្នើសុំនេះហើយនៅពេលដែលខ្ញុំទទួលបានខ្ញុំជម្រាបបាទអរលោកស្រីចាក់តងទៅនឹងការដាក់លិខិតស្នើសុំអន្តរាគមន៍ក៏ដូចជាការឲ្យស្នើសារលើឡើងវិញនៅសេចក្តីសម្រេចសាធិការរបស់តុលាការកំពូលចឹងតែខ្ញុំបានជម្រាបក្នុងអត្ថន័យខាងលើហើយក្នុងគោលបំណងចង់ឲ្យដាក់សាររើហើយនឹងបដិសេធចោលនៅសេចក្តីសម្រេចសាធិការរបស់តុលាការកំពូលទាំងស្រុងតែម្ដងហើយខ្ញុំនឹងសូមអរលោកប្រធានខ្លឹមសារខ្ញុំនឹងឲ្យខ្ញុំនឹងតម្លាក់ចូលនៅក្នុង